បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកបាទអត្តបទបាទថ្មីទៀតហើយនិងជម្រាបជូនបាទដែលមានចំណងជើងថាព្រះមហាក្សត្រសីហមុនីបានបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកឲ្យប្រជាពលរដ្ឋក្នុងខេត្តព្រះសីហនុចាក់ផុតពីគ្រោះធម្មជាតិនិងមានព្រះរាជបន្ទូលទៅកាន់ឯកឧត្តមគួរចម្រើនថាកាលពីថ្ងៃទី8ខែសីហាឆ្នាំ2019ជុំមិញនេះក្រុងព្រះសីហនុបានទទួលរងនូវទឹកជំនន់ជាខ្លាំងដោយសារតែចំនួនទឹកភ្លៀងមួយមេធំបានធ្វើឲ្យលំនៅឋានប្រជាពលរដ្ឋដែលនៅតំបន់ទំនាបតាមសង្កាត់នានាក្នុងក្រុងទទួលរងនូវការជន់លិចចូលទៅក្នុងផ្ទះជាហេតុបង្កឲ្យមានការខូចខាតរបស់របរប្រើប្រាស់និងអាយុជីវិតមនុស្សផងដែរបើតាមការបញ្ជាក់ពីសមត្ថកិច្ចបានដឹងថាមកដល់ពេលនេះមានជនរងគ្រោះចំនួន3នាក់ហើយដែលបានស្លាប់បាត់បង់ជីវិតខណៈដែលប្តីប្រពន្ធ2នាក់ជាកម្មករសំណង់និងជនជាតិចិនម្នាក់ត្រូវបានរបងបាក់សង្កត់លើស្លាប់យ៉ាងអាណោចអាធ័មតែម្ដងពិតជារន្ធត់ណាស់ចំពោះហេតុការណ៍ដ៏អាក្រក់ខាងលើនេះដែលបានធ្វើឲ្យព្រះករុណាព្រះបាទសម្តេចព្រះរដំមុនីមានសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានមានសេចក្តីបារម្ភយ៉ាងខ្លាំងទ្រង់ក៏បានព្រះរាជបន្ទូលថាសូមបួងសួងដល់ពុទ្ធស័ក្តិសិទ្ធិក្នុងលោកមេត្តាប្រោះប្រទានពរជ័យប្រជាពលរដ្ឋក្នុងខេត្តព្រះសីហនុឲ្យចាក់ផុតគ្រោះធម្មជាតិដោយសារចំនួនទឹកភ្លៀងគប់3ឃ្លៀងឃ្លាតឡើយសូមថ្លែងអំណរគុណអភិបាលនៃអភិបាលខេត្តព្រះសីហនុនិងមន្ត្រីរាជការនៃខេត្តដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តក្នុងការជួយសង្គ្រោះយ៉ាងជោគចិត្តទុកដាក់ជាទីបំផុតបាទនេះគឺជាសេចក្តីបួងសួងបាទរបស់ព្រះសម្ដេចសីហមុនីបាទឲ្យប្រជាពលរដ្ឋទាំងអស់បាទរួចចាក់ផុតពីគ្រោះមហន្តរាយទាំងអស់នេះបាទបាទសូមឲ្យប្រជាជននៅខេត្តព្រះសីហនុបាទរួចចាក់ផុតបាទពីគ្រោះនេះបាទព្រោះមានរបស់របរជាច្រើនបាទបានលិចលង់អស់ហើយបាទនិងទ្រព្យសម្បត្តិជាច្រើនទៀតបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា